ជារិសអ្នកគ្រូញ៉ានេះគឺយើងមកនិយាយពីពិសេសនៃការសំយោគក្លូកូជាដំបូងគឺយើងត្រូវចង់ស្លេកជាមួយនឹងកណាត់អ្វីមួយចង់វាឲ្យចេះរយៈពេល3ថ្ងៃហើយបន្ទាប់ពី3ថ្ងៃយើងត្រូវកាត់អាកណាត់នឹងចាញ់ហើយយើងកាត់ស្លឹកនោះផងដើម្បីយកវាទៅពិសោធន៍ក្នុងការពិសោធន៍យើងត្រូវមានទឹកជាមួយនឹងស្លឹកដែលយើងកាន់បាញ់ម៉េចពេលយើងដាំទឹកកពុះគឺយើងត្រូវកាត់ដាក់អាចណ្ដែងមួយទៀតហើយយើងចាក់ទឹកអាល់កុលចូលចាក់ទឹកអាល់កុលចូលបន្ទាប់ពីទឹកអាល់កុលពុះរយៈពេល30នាទីយើងដាក់ស្លឹកនោះចូលស្លឹកនោះចូលហើយបន្ទាប់មកយើងអឺទុកប្រហែលជា5នាទីហើយចាក់ទឹកក្តៅអ៊ុនៗតមកយើងយកអាស្លឹកនោះយកទៅដាក់ក្នុងទឹកក្តៅអ៊ុនតតមកយើងយកវាដាក់ក្នុងទឹកអ៊ីយ៉ូតហើយយើងទទួលបានសមិទ្ធផលបែបនេះបើយើងសង្កេតមើលច្បាស់កន្លែងដែលរុំកន្លែងពណ៌ខ្មៅនោះវាមានពណ៌ខ្ចីជាងកន្លែងដែលអាបានរុំហើយនេះគឺជាឈ្មោះសម្រាប់ក្រុមទី3អរគុណសម្រាប់ការមើលជារិសអ្នកគ្រូញ៉ានេះគឺយើងមកនិយាយពីពិសេសនៃការសំយោគក្លូកូជាដំបូងគឺយើងត្រូវចង់ស្លេកជាមួយនឹងកណាត់អ្វីមួយចង់វាឲ្យចេះរយៈពេល3ថ្ងៃហើយបន្ទាប់ពី3ថ្ងៃយើងត្រូវកាត់អាកណាត់នឹងចាញ់ហើយយើងកាត់ស្លឹកនោះផងដើម្បីយកវាទៅពិសោធន៍ក្នុងការពិសោធន៍យើងត្រូវមានទឹកជាមួយនឹងស្លឹកដែលយើងកាន់បាញ់ម៉េចពេលយើងដាំទឹកកពុះគឺយើងត្រូវកាត់ដាក់អាចណ្ដែងមួយទៀតហើយយើងចាក់ទឹកអាល់កុលចូលចាក់ទឹកអាល់កុលចូលបន្ទាប់ពីទឹកអាល់កុលពុះរយៈពេល30នាទីយើងដាក់ស្លឹកនោះចូលស្លឹកនោះចូលហើយបន្ទាប់មកយើងអឺទុកប្រហែលជា5នាទីហើយចាក់ទឹកក្តៅអ៊ុនៗតមកយើងយកអាស្លឹកនោះយកទៅដាក់ក្នុងទឹកក្តៅអ៊ុនតតមកយើងយកវាដាក់ក្នុងទឹកអ៊ីយ៉ូតហើយយើងទទួលបានសមិទ្ធផលបែបនេះបើយើងសង្កេតមើលច្បាស់កន្លែងដែលរុំកន្លែងពណ៌ខ្មៅនោះវាមានពណ៌ខ្ចីជាងកន្លែងដែលអាបានរុំហើយនេះគឺជាឈ្មោះសម្រាប់ក្រុមទី3អរគុណសម្រាប់ការមើល។